មកដល់កថានៅខាងភូមិគុកច្រាប់ឃុំគុកសាំងស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបងប្អូនណាជាប្រភេទផ្ទះល្វែងបងប្អូនណាគឺយើងសាងសង់ចិត្តបញ្ចប់ទៅវិញហើយបងប្អូនណាការលេបថ្នាំមកមើលទាំងអស់គ្នាបងប្អូនណាបាទអញ្ចឹងកថានេះគឺមានមុខទទឹងទួផ្ទះទទឹង6គុណនឹង12ម៉ែត្រហើយបូកជាមួយនឹងតសម្រាប់រោងឡានមួយចំហៀងហ្នឹងគឺជាយើងធ្វើលក្ខណៈថ្មខាងលើអញ្ចឹងណាបាទអាហ្នឹង4ម៉ែត្រទៀតជាងសរុបរួមចូលគ្នាវា10ម៉ែត្រគុណ12ម៉ែត្របងប្អូនណាមាន2បន្ទប់គេងកន្លែងទូភ្ញៀវមួយបន្ទប់ទឹក2ហើយនឹងផ្ទះបាយមួយបងប្អូនណា បាទយើង highlight ថ្នាំពណ៌ខាងមុខស្អាតមែនទែនបងប្អូនណាបាទយើង highlight ខាងមុខចេះមើលស្អាតខ្លាំងមែនទែនហើយកន្លែងជ្រីជ្រុងខាងលើនេះគឺយើងបលិចមួយពណ៌ទឹកមាសបងប្អូនណាបាទអញ្ចឹងហើយយើងមានមាសមាសខ្លះបងប្អូនណាមាសប្រាក់អូយអានេះសកម្ៅសិតតែពណ៌ដិតទាំងអស់បងប្អូនណាវាមិនដិតហ្មងទេតែពណ៌នេះគឺវាអត់សូវល្ងិតទេបងប្អូនណាធ្វើឲ្យយើងភ្លឺស្អាតបាទអញ្ចឹងយើងចូលមកបាទចូលមកមើល ចំហៀងនេះកន្លែងរោងឡានបងប្អូនណាបាទម្ចាស់គាត់ស្រឡាញ់ពណ៌បែបគេហៅថាពណ៌ដែលមានពន្លឺគឺប្រភេទពណ៌សបាទពណ៌ដែលមានពន្លឺគឺជាពណ៌សអញ្ចឹងម្ចាស់គាត់ចូលចិត្តបែបពណ៌ពន្លឺអានេះខ្ញុំខ្ញុំហៅខ្ញុំចាត់ទុកថាពណ៌ពន្លឺបងប្អូនណាពណ៌ពណ៌ប្រភេទពណ៌សនេះគឺជាពណ៌ដែលប៉ះភ្លើងតែបន្តិចគឺលើកបាទលើកភ្លឺខ្លាំងមែនទែនបាទខុសពីពណ៌ផ្សេងផ្សេងបាទពណ៌ផ្សេងផ្សេងបើមិនតែយើងដាក់ទៅមេឃពេលថ្ងៃយើងឃើញច្បាស់តែពេលល្ងាចមើលទៅយើងសតុំល្ងិតល្ងិតអញ្ចឹងយើងមើលអត់ឃើញច្បាស់ទេបាទឥឡូវយើងចូលទៅខាងក្នុងទាំងអស់គ្នាបងប្អូនណាថាខាងក្នុងយើងរៀបចំបែបម៉េចបាទចូលមកដល់ខាងក្នុងនេះគឺការ៉ូយើងបានក្រាលហើយការ៉ូបាតហើយមានជើងជ្រីមួយទឹកអញ្ចឹងណាបាទហើយយើងមើលពីដានខាងគាត់គាត់លេងស្អាតមែនទេបងប្អូនណាបាទគាត់លេងចំបដាលើជាងពងបិទជ្រីបន្ថែមបងប្អូនណាបាទបាទនេះម្ចាស់ផ្ទះបាទម្ចាស់ផ្ទះទៅណាទៅអង្គុយមើលទៅជាងអង្គុយមើលជាងហើយមកមើលមើលជាងរាល់ថ្ងៃបងបាទនេះតុបតុបកេងទី1បងប្អូនតុបកេងទី1ឥឡូវចូលមកកន្លែងនេះមានតុបទឹកបាទហើយបន្ទប់ទឹករបស់គាត់នេះក៏រៀបចំមានជាមួយនឹងបង្គន់មួយចំហៀងបាទហើយកន្លែងមួយទឹកមួយចំហៀងបាទអញ្ចឹងកន្លែងនេះក៏សម្រាប់មួយទឹកអញ្ចឹងទៅហើយនេះគឺជាកន្លែងដាក់បង្គន់ចានបង្គន់ឲ្យគាត់អញ្ចឹងទៅបាទគឺយើងរៀបចំបាទស្អាតឲ្យគាត់តែម្ដងបាទហើយនេះអញ្ចឹងការ៉ូអញ្ចឹងសម្រាប់ការ៉ូអញ្ចឹងគឺយើងវៃដល់លឿងបងណាបាទយើងវៃ5សន្លឹកគឺខ្ពស់មែនទេណាបាទពេលយើងដាក់បដាននោះស្មើការ៉ូតែម្ដងបាទឃើញទេបាទនេះពីដានរបស់គាត់យើងគាត់លេងម៉ូតគ្រប់កន្លែងนั้นម្ដងណាបាទអញ្ចឹងអឺណាបាទចេញមកនេះគឺមកនេះគឺបន្ទប់ទី2ហើយមកខាងនេះខាងនេះជាងកំពុងតែធ្វើការប៉ះពៅបៀកថ្នាំបាទបាទជាងឃើញតូចតូចតែប៉ុន្តែធ្វើការងារចូលចិត្តធ្វើតែធំធំ កន្លែងនេះគឺយើងដាក់កន្លែងលាងចានឲ្យគាត់ណាតែថាយើងកាត់តាមក្រោយឯងបាទឃើញទេបាទតែយើងកាត់តាមក្រោយសិញសិញគឺយើងមានស្រាប់ហើយបាទចូលមកកន្លែងគឺរៀនបាយបាទរៀនបាយហើយដើរមកក្នុងនេះគឺបន្ទប់ទឹកបាទបន្ទប់ទឹកទី2របស់គាត់បាទកន្លែងបន្ទប់រួមអានេះគឺសម្រាប់រួមមានអាងទឹកធំបែបនេះទលាយបាទសម្រាប់ស្តុបទឹកហើយមានប្រព័ន្ធកន្លែងនេះមួយទៀតបាទបាទអញ្ចឹងគាត់ធ្វើមួយសែតតែម្ដងណាបាទផ្ទះនេះគាត់មានគ្រប់សព្វតែម្ដងបាទ ហើយសម្រាប់ផ្ទះបាយគាត់ធ្វើបែបនេះបងប្អូនណាគាត់ធ្វើមានបង្អួចដែលយើងអាចបិទបើកទឹកភ្លៀងបានអញ្ចឹងណាដោយសារនេះគាត់បូផ្ទះបិទបើកបាទបិទបើកទឹកភ្លៀងបានបាទគាត់ធ្វើមកគឺលក្ខណៈបែបអត់ទាន់សម័យតែម្ដងបងប្អូនណាបាទនេះឥឡូវយើងដើរមកក្រៅបងប្អូនអើយនេះស្អាតស្អាតនៅចេះជាងធ្វើធ្វើស្អាតនៅមើលមើលមើលទឹកដៃស្អាតនៅអាចទទួលយកបានទេទឹកដៃប៉ុណ្ណេះ ទទួលយកបាន ហើយម៉ូតនេះត្រូវក្តីសម័យនៅម៉ូតនេះហ៎?